យើងជាម្ដាយចង់ទៅនៅបន្ទប់ទូចហើយហត់ទេ ហ្នឹង យើងចង់ឲ្យមានសុភមង្គលក្នុងគ្រួសារយើងចង់ឲ្យអឺជោគជ័យព្រោះយើងមេគ្រួសារអញ្ចឹង បើខ្ញុំ បន្ទប់នេះមហាសានទូចណាអាហ្នឹងមើលមួយទៅហើយយើងនិយាយញ៉ៃទេអត់មានពេលទៀត តែបន្ទប់ទូចនិយាយទៅបន្ទះក្រោយបន្ទប់ក្រោយគឺបន្ទប់ទូចឯង ចាមកចូលមកនៅក្នុងបាភ្លើងវិស័យ OK យើងចូលតិចមករចនា OK ចឹងយើងមើលនេះគ្រូត្រូវការធាតុមាសចឹងខែបានគ្រូត្រូវប៉ាសចឹងមាសត្រូវការមួយតាក់អញ្ចឹងក្រាពុកគឺត្រូវប៉ាខៀវអញ្ចឹងក្បាលខែពេលដែលយើងមានជីវិតប្តីប្រពន្ធយើងត្រូវទិញក្បាលខែប៉ុន្តែក្បាលខែឲ្យខ្ពស់ស្មើអឺអានេះហៅអី ក្បាលក្រែ អាក្បាលខែប៉ុន្តែអានេះ បាទតុកតា អាអាតុកអមណាតុកអមហ្នឹងណាអត់ឲ្យស្មើទេឲ្យទៀបត្រឹមកលៈដែលយើងគេងតែពេលរបៀបដាក់ដាក់ឲ្យអប់ អមជាង ដើម្បីឲ្យមិត្តភាពរបស់យើងហ្នឹងណារឹងមាំអប់មួយខេហ្នឹងសងខាង OK ខេនេះហាមអង្គើពេលទាំងខេត្រូវអូខេហ្នឹងឲ្យអប់នឹងយ៉ាងហើយត្រូវមានខេដែលមានប្រហោងនេះមានប្រហោងចេះ ផងខាងក្រោម ប្រហោងខាងក្រោមណាកុំឲ្យទិញក្រែដែលអប់ហើយអត់មានប្រហោងក្រែអូនប្រហោងគាត់ណា អត់ អឺអប់តាមមកដើម្បីឲ្យសុខភាពគ្រួសារយើងស្រឡាញ់គ្នាបានយូរយើងយកផ្កាពណ៌លឿងយកដាក់ទីខាងត្បូងឆេងខាងលិចហ្នឹងគឺជាទិសសម្ព័ន្ធភាពអញ្ចឹងយើងយកមកដាក់ហ្នឹងមកតាមមកយើងមើលដេករបស់អ្នកគ្រូកន្លែងនេះគឺជើងឆេងលិចត្រូវការធៀបមាស ក៏ប៉ុន្តែអ្នកគ្រូមានអាចសំអាងនេះណាវាពណ៌សស្រាប់ហើយតែសារបន្ទាប់អ្នកគ្រូចង្អៀតខ្លាំងណាស់អ្នកគ្រូអត់អាចដាក់ប្រគុណអត់ដាក់កញ្ចក់បានទេចឹងអ្នកគ្រូព្យាយាមដាក់ឲ្យគ្រប់ពណ៌ហើយឆុងឲ្យឆុងឲ្យមាន5ធាតុនៅក្នុងហ្នឹងហើយមានទាំងផ្កាពណ៌លឿងមានទាំងពណ៌បៃតងណាមានទាំងពណ៌ក្រហមនិយាយទៅគឺព្យាយាមដាក់ឲ្យគ្រប់ពណ៌តែសារវាចង្អៀតខ្លាំងចឹងមកខាងនៅបានអ្នកគ្រូ យ៉ាងណាបានអ្នកគ្រូគឺនៅទីខាងជើងធាតុទឹកអញ្ចឹងទីខាងជើងធាតុទឹកគឺយើងយកពណ៌ខៀវពណ៌ខៀវជាមួយនឹងធាតុមាសត្រូវនេះអញ្ចឹងយើងយកស្បែកពណ៌សមកយើងយកនេះពណ៌ខៀវទៅស្អាតត្រូវហើយដល់បានអ្នកគ្រូដាក់អំបិលកូននេះត្បូងឈៀងឡើងប្រគុណបងអ្នកគ្រូចាំម៉ាច់ហ្មងគឺសុខភាពអ្នកគ្រូឈឺអញ្ចឹងអ្នកគ្រូត្រូវវាស់ទៅដើម្បីដាក់អំបិលកូននេះនៅក្នុងត្បូងឈៀងខាងលិចប៉ុន្តែការដាក់ បើយើងយកតុកលោហៈយកមកដាក់ក៏ត្រូវដែរព្រោះឈើក៏កើតភ្លើងអញ្ចឹងយើងយកត្រូវយកទូណាដែលឈើយកមកដាក់ជាមួយអាភ្លើងគោមហ្នឹងមិនត្រូវគ្នាមួយភ្លើងដាក់ពេលយើងដាក់ហ្នឹងដាក់ណាអញ្ចឹងប្រគុណយើងកាលហ្នឹងអ្នកគ្រូត្រូវការធៀបដីហ៎ប្រគុណនៅកណ្ដាលហ៎ដល់ឥឡូវនឹងតិចទៀតបកចាញ់ហើយយកពណ៌សអញ្ចឹងសរុបសេចក្តីមកឃើញបន្ទប់អ្នកគ្រូទូចហ៎បែរទៅមើលទូចខ្លាំងណាស់តែអ្នកគ្រូសុខចិត្ត ចាសុខចិត្តលំបាកដើម្បីយើងជាមេគ្រួសារយើងធ្វើម៉េចនៅពីក្រោយដើម្បីមើលតែឃើញមុខមួយទៀតក្បាលដំណេកมันអនុញ្ញាតឲ្យមានសញ្ជាក់នៅពីលើក៏មិនឲ្យមានអនុញ្ញាតឲ្យម៉ាស៊ីនត្រជាក់នៅចុងជើងអញ្ចឹងឧទាហរណ៍មួយអ្នកគ្រូតែត្បូងឈៀងលិចបើសិនអ្នកគ្រូចាំបបរខេនេះតែកេងខាងនោះវិញវាមានការលំបាកទី1គេឡើងចុះឡើងចុះទៅវាថ្លង់អ្នកគ្រូទី2ពេលដែលបដោទៅតឹងវាដាក់មកវាលៀនចាញ់ចេះ បិទវាអត់បាន បាត់វាកើតអញ្ចឹងកែអត់ចាញ់ក៏ព្យាយាមដាក់ទៅទិសខាងកើតដែលមិនមែនជាទិសហេងរបស់អ្នកគ្រូទេវាជាទិសឆុងរបស់អ្នកគ្រូអញ្ចឹងហើយបានអ្នកគ្រូព្យាយាមយកកម្រាលពុកយកអីឲ្យត្រូវនឹងអានេះដើម្បីជួយអ្នកគ្រូវិញចំពោះទូសម្អាងកុំឲ្យប៉ះកៅអៅនេះអត់ឃើញទេកុំឲ្យឃើញស្អាតទេទូសម្អាងវាជាធាតុមាសដោយសារវាពណ៌សអញ្ចឹងយើងដាក់នៅទិសខាងលិចដាក់នៅទិសខាងលិចត្រូវ ប្រសិនបើក្បាលតំណែងរបស់អ្នកគ្រូនេះដូរមកនេះវិញល្អល្អខ្លាំងណាស់ត្បូងឈៀងលិចប៉ុន្តែដូរទៅអាអាអាខែហ្នឹងណាវានឹងខ្ទាតមកដល់ហើយនេះអញ្ចឹងអ្នកគ្រូចូលបន្ទប់ទឹកអត់កើតទេវាចង្អៀតអញ្ចឹងអ្វីក៏ដោយទាំងយើងអត់ងាយស្រួលនឹងការកែភ្លាមភ្លាមទេវាមានអីយកមកដាក់បន្តិចបន្តិចចឹងទៅអញ្ចឹងទូនេះវាត្រូវធាតវាក៏ត្រូវដែរតែបើយកទូនេះទៅដាក់ហ្នឹងក៏អត់ត្រូវដែរ តែតែបាត់ទូហ្នឹងចាបាក់ខៀវវិញហើយដើម្បីត្រូវ នេះវាឬក៏ពណ៌ដៃអីវិញទៅអញ្ចឹងការដែលយើងសួរថាធាតុត្រូវការហ្នឹងអីគេហ្នឹងវាសំខាន់អញ្ចឹងនៅពេលដែលយើងដឹងថ្ងៃខែឆ្នាំកណាម៉ោងកាកណនីទៅធាតុណាយើងត្រូវការយើងត្រូវប្រើអីឲ្យត្រូវនឹងអ្វីដែលគាត់បន្ទប់គេងការរស៊ីការអីជាមួយអ្នកតូចអ្នកធំហ្នឹងអញ្ចឹងយើងយល់ទាំងអស់គ្នាអំពីអំបិលកងយើងយល់អំពីការរៀបសោមពុកការរៀបខែខែត្រូវមានប្រហោងក្បាលខែត្រូវតែមានជាជីវិតគូប្តីប្រពន្ធកុំឲ្យហេងហាងដាក់ឲ្យអត់ពេលអ្នកគ្រូឈឺអ្នកគ្រូថាយកឃ្លោកយកមកដាក់ខោសាងខាងក្បាលអ្នកគ្រូហើយយើងដឹងថានៅក្នុងក្រោមខែអ្នកគ្រូមានអីហ៎ ក្លោ មានត្បូង5ពណ៌ពីព្រោះអីជំអឺទៅនឹងជំងឺអ្នកគ្រូយកធាតុ5ពណ៌យកមកដាក់ក្រោមខែអ្នកគ្រូដើម្បីឲ្យកុំឲ្យអ្នកគ្រូឈឺបែរដាក់ខាងឡោអាទៀឲ្យបើមកមានឃើញអោននៅឃើញទេ ឃើញ អើឃើញយកចេញទីណាឆ្ងាយអត់គេយកនេះអាហ្នឹងតានេះមកទាញមកវានេះអូតែនេះអីអាចារ្យចាអញ្ចឹងយើងមើលអ្នកគ្រូទិញអឺមកមិន promotion លក់អីទេណាកុំទៅទិញអី អ្នកគ្រូឆឹងបានអ្នកគ្រូធ្វើឃើញទេឈើកកាភ្លើងភ្លើងកកាដីហឹមដាក់ត្រូវដីកកាមាសមាសកកាទឹកនៅពេលដែលយើងរៀនមេរៀនចេះណាអាត្បូងនឹងរកខុសគ្នាយើងដូរបានតែបើយើងអត់ចេះក្បួនហ្នឹងទេឧទាហរណ៍ណាប៉ះដៃទៅបាក់ហើយយើងមករៀបឧទាហរណ៍ណាអ្នកគ្រូរៀប រៀបដែលអត់ដឹង អឺឧទាហរណ៍ធាតុឈើឈើវាត្រូវកកាភ្លើង ចា យកចេះយើងដាក់មាសនៅគៀនហ្នឹងឆោងបាត់យល់អាអញ្ចឹងអត់ទេឈើកកាភ្លើងភ្លើងកកាដីណាបាត់ដីទៅណាដីនេះដីដីកកាមាសមាសកកាតែឃើញយើងចំណេញហ៎ភ្លើងអឺដីឈើពណ៌បៃតងភ្លើងពណ៌ក្រហមធាតុដីពណ៌លឿងធាតុមាសពណ៌សធាតុទឹកពណ៌ខ្មៅហើយយើងចេះឲ្យឃើញស្រួលហ៎ពេលដែលយើងចេះអាមិញទាំងអស់ហ្នឹងណាជារូបមន្តមួយសភៅ187ទំព័រហ្នឹងណាដែលយើងធ្វើរៀន4ឆ្នាំហ្នឹងវាចេះត្រឹមថ្ងៃហ្នឹង8ម៉ោងហ្នឹងអស់ហើយចឹងអ្នកគ្រូយកទៅដាក់ក្បាលតនេះអ្នកគ្រូនៅត្បូងជើងកែវដែលសារត្បូងជើងកែវជាទិសអត់ល្អរបស់អ្នកគ្រូOK អ្នកគ្រូមានប៉ុណ្ណឹងហើយសូមអរគុណសម្រាប់ការចូលរួមនៅអ្វីដែលអ្នកគ្រូនិយាយសូមអរគុណណាបាទហើយ។